បាប់អរិយសទ្ធាបទព្រហ្មកិតវគ្គទី1អរិយសទ្ធាគុណគិតចែងចាចងទុកជាច្បាប់ឲ្យអស់សិស្សផងត្រង់ត្រាប់សំដាប់យកជាតម្រាប់តម្រង់អាត្មាឲ្យមានប្រយោជន៍ប្រយ័ត្នអសោចរាល់រូបអ្នកណាអំបាលមករៀនរបៀនសាស្ត្រាប្រយ័ត្នអាត្មាកាលគេលោកីទោះនឹងចេញទៅប្រយោជន៍នានៅផ្គប់គុណមន្ត្រីឲ្យត្រូវនឹងច្បាប់សំដាប់សួស្តីដោយលោកស្រីប្រដៅទុកមកបើមិនចង់ទេចង់នៅទំនេរជួញប្រែរិះរោគចិញ្ចឹមជីវិតគួគិតរៀនយករោគមាននោះមកទើបរោគទ្រាំបានសូមអរគុណចំពោះការតាមដានស្ដាប់ច្បាប់អរិយសទ្ធាបទកកតិខ្ញុំបាទឋានតារាសូមទោសរាល់កំហុសឆ្គងនៅការបញ្ចេញពាក្យពេចន៍និងលើកដាក់សម្លេងសូមអរគុណ